Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahirabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah, tetengah ini lansom leuk yok ampi ការចង្អុលបង្ហាញមួយដែលរៀបចំដោយឧលាមាអ៊ីស្លាមដែលរំលឹកអំពីសារៈសំខាន់ក្នុងការប្រតិបត្តិឬក៏មុនការឈានដល់ការប្រតិបត្តិចំពោះអល់ឡោះស៊ុបហានតាឡាតើយើងត្រូវមានអ្វីជាការចាំបាច់ហើយដែលបន្ទុកនេះវាជាកិច្ចការរបស់អ្នកមូស្លីមគ្រប់គ្រប់រូបដែលត្រូវដឹង ចឹងគឺឧលាមាម្នាក់ដែលមិនសុំមិនថារំលឹកឈ្មោះទៅចុះដែលគាត់បានសរសេរគីតាបដ៏ខ្លីមួយដែលគេឲ្យឈ្មោះថាគោលគ្រឹះទាំង3នៅក្នុងសាសនាអ៊ីស្លាមចំណុចទី1ដែលគាត់លើកឡើងថាអ្នកអ៊ីស្លាមម្នាក់គឺចាំបាច់ត្រូវមានចំណេះដឹងផ្នែកហុកុមអ៊ីស្លាមគឺដំបូងឡើងហុកុមត្រូវតែចេះដឹងអំពីច្បាប់ចឹងការដែលយើងត្រូវមានអ៊ីលមូនៅក្នុងខ្លួន อันนี้มันแม่นสําหรับมนุษย์ម្នាក់ក្នុងภูมิเนี่ยคือตูเตอព្រោះអ្នកអ៊ីស្លាមគឺជាអ្នកដែលត្រូវប្រតិបត្តិរៀងរៀងខ្លួនចឹងកាលណាគាត់មានភារកិច្ចត្រូវប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្កប់ប្រើរៀងរៀងខ្លួនចឹងគាត់ត្រូវតែមានអ៊ីលមូនៅក្នុងខ្លួនគ្រប់គ្រប់គ្នាចឹងមានន័យថាអ៊ីលមូចំណុចទី1ដែលសំខាន់នេះថាអ៊ីលមូពីអីគឺគាត់លើកឡើងថាម៉ារីហ្វាតុលឡោះគឺការស្គាល់អល់ឡោះស៊ុបហានវតាឡា ដោយអ្វីដែលយើងធ្លាប់ឬក៏តវ៉ាបានធ្លាប់រៀនពីមុនមកថាភេទដើមរបស់សាសនាអ៊ីស្លាមដំបូងបំផុតគឺត្រូវស្គាល់អល់ឡោះស៊ុបហានវតាឡាប៉ុន្តែសំណួរចង់ថាតើស្គាល់អល់ឡោះតាមរបៀបណានេះហើយជាមិសអាឡាស់ដែលយើងត្រូវស្វែងរកការស្គាល់អល់ឡោះស៊ុបហានតាឡាគឺស្គាល់ទៅតាមផុសតាងដែលអល់ឡោះជាម្ចាស់ទ្រង់បានរំលឹកប្រាប់ហើយយើងយកមកពិចារណា ហើយស្គាល់អល់ឡោះស៊ុបហានតាឡាក៏តតាមអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រាប់យើងស្គាល់ត្រឹមប៉ុណ្្នឹងឯងយើងមិនអាចស្គាល់អល់ឡោះឃើញទូអង្គអល់ឡោះដឹងថារូបរាងយ៉ាងម៉េចអីយ៉ាងម៉េចគឺអត់ទេនៅទុនយ៉ានេះមនុស្សមិនអាចឃើញទូអង្គអល់ឡោះស៊ុបហានតាឡាបានទេដល់ថ្ងៃគីយ៉ាម៉ាត់ពេលដែលមនុស្សត្រូវបានអល់ឡោះបង្កើតមកសាទៀត មានកម្លាំងខ្លាំងអាចធានាបាននៅក្នុងការឃើញទូអង្គអល់ឡោះឲ្យមិនវិនាសាខ្លួនឯងហើយអ្នកដែលមានសំណាងបានឃើញទូអង្គអល់ឡោះយើងដឹងទាំងអស់គ្នាគឺអ្នកដែលអស់លុះសុរកាអ្នកដែលបានចូលសុរការរបស់អល់ឡោះស៊ុបហានតាឡាគឺជាអ្នកដែលមានសំណាងឃើញទូអង្គអល់ឡោះជាម្ចាស់ដោយឡែកអ្នកមិនមានអ្នកដែលមិនចូលសុរការរបស់អល់ឡោះទេគឺមិនបានឃើញទូអង្គអល់ឡោះទេ ព្រោះការឃើញទូអង្គអល់ឡោះស្វែងជាម្ចាស់គឺជាអ្នកម៉ាត់មួយដ៏ធំបំផុតក្នុងចំណោមបណ្ដានិមិត្តដែលយើងទាំងអស់គ្នាចង់ឃើញចង់បានចង់ជួបនោះគឺការឃើញទូអង្គអល់ឡោះនេះឯងអញ្ចឹងការស្គាល់អល់ឡោះជាម្ចាស់គឺត្រូវស្គាល់តាមរយៈអ្វីដែលអល់ឡោះបានបញ្ជាក់ប្រាប់ហើយនឹងយើងត្រូវពិនិត្យមើលផុសតាងរបស់អល់ឡោះជាម្ចាស់មានន័យថាតន្តើតន្តើផ្សេងផ្សេងអាយ៉ាប់ផ្សេងផ្សេងដែលអល់ឡោះបានរំលឹកប្រាប់ឬ
ຈັ່ງເດສັນຍາທົມທົມນະສັນຍາທົມທົມຕ່າງນີ້ບັງຫາຍປັບເຈິງຖ້າຕານະນາຈະແນ່ອາຍຖືບານຈາກພະອໍລາຈະມະຈາຄືມັນອາຍນາທົມບານຕິເຈິງຕາມລະຍະໃນການປະນິດເມືອຕໍ່ເລືອອາຍະດະຍະຕະຂອງອໍລານີ້ຫາຍໄດ້ຍິງອາຍເຄີຍມະຈາດະຈະແນ່ບັກກັດນະປະກັດຄືອໍລາຮູ້ສຸບຮານວະຕາລາຂະໜົງການໄດ້ຮຽນອິລມູນີ້ກໍຍິງຖືສວາຍຍົນອໍາປີການສະກອນນະບີມຸຮໍາມັດສໍສະລາມນະບີຂອງອໍລາຈະມະຈ
ទទួលបានពីការណែនាំរបស់អល់ឡោះហើយនឹងពីការរំលឹករបស់រ៉ូសូលផ្ទាល់មានន័យថាលក្ខណៈដែលយើងស្គាល់អ៊ុននប៊ីគឺស្គាល់តាមរយៈអីគឺផ្ោះតាមដែលមានបញ្ជាក់ក្នុងអល់កុរអានឬមាននៅក្នុងសុនណាទៅលើបុគ្គលនប៊ីខ្លួនឯងផ្ទាល់ចេះស្គាល់តាមរយៈនេះពាក្យថាស្គាល់មួយម៉ាត់មិនមែនត្រឹមតែស្គាល់បុគ្គលនឹងទេបុគ្គលមូហាម៉ាត់នោះទេគឺត្រូវពាក្យថាស្គាល់មួយម៉ាត់គឺវារួមបញ្ចូលទទួលស្គាល់មូហាម៉ាត់ជារ៉ាសូលរបស់អល់ឡោះហើយក៏រួមបញ្ចូលទាំងការទទួលស្គាល់ច្បាប់របស់មូហាម៉ាត់ដែរអានេះមិនហៅថាទទួលស្គាល់ឥឡូវយើងគ្រាន់តែយើងយកចំណុចពិចារណានៅលើទុនយ៉ានេះឧទាហរណ៍ថា
យើងនិយាយឧទាហរណ៍ត្រឹមកម្រិតថ្នាក់ដឹកនាំភូមិស្រុករបស់យើងថាជាមេភូមិមួយចាស់ពាក្យថាទទួលស្គាល់មេភូមិយ៉ាងម៉េចមិនមែនត្រឹមទទួលស្គាល់ថាងទទួលស្គាល់បុគ្គលនឹងជាអ្នកមេភូមិហើយច្បាប់អ្វីដែលកំណត់ដោយដាក់មកដោយមេភូមិយើងអាចទទួលស្គាល់អានឹងមិនគ្រប់លក្ខណៈជាការទទួលស្គាល់ទេអានឹងរឿងទុនយ៉ាតូចចាច់ផងចុះតម្រំរឿងថ្ងៃអាខិរ័តដែលអល់ឡោះមិនបានរំលឹកថាត្រូវទទួលស្គាល់អ្នកណាផ្សេងក្រៅពីមូហាម៉ាត់ដែលជារ៉ាសូលចុងក្រោយរបស់លោកអានឹងវាកាន់តែពិសេសទៀតចុះអ្វីហេតុអីបានជាអ្នកខ្លះបែរទៅជាគេហៅទទួលនៅបាបកម្មហើយដឹងថាមូហាម៉ាត់ជារ៉ាសូលរបស់ហើយដោយសារអីដោយសារគាត់ទទួលស្គាល់តែមាត់ដល់អាការអនុវត្តតាមមូហាម៉ាត់ដែលជាការចាំបាច់អត់អានេះខ្វះសិបនឹងឯងហើយសិបខ្វះចំណុចនឹងឯងអញ្ចឹងធ្វើឲ្យការជំនឿរបស់គាត់នេះវាបានត្រឹមតែនិយាយនៅពាក្យសម្ដីខាងក្រៅដល់អាការអនុវត្តផ្ទាល់គាត់អត់ទេចំណុចនេះគឺមិនមែនមានន័យថាការទទួលស្គាល់មូហាម៉ាត់ទេតែមិនមែនការទទួលស្គាល់មូហាម៉ាត់ហើយការទទួលស្គាល់អល់ឡោះនិងមូហាម៉ាត់នេះវាជាអ្វីដែលយើងបានសន្យាជាមួយនឹងអល់ឡោះនៅកាលីម៉ាសហាដានេះឯងយាអឈហដអល់ឡាអ៊ីឡាហ៊ីឡឡោះវអឈហដអានណមូហាម៉ាត់រ៉ាស៊ូលឡោះខ្ញុំសូមធ្វើសាក់សីខ្ញុំសូមប្រាជ្ញាថាគ្មានទេម្ចាស់ផ្សេងដែលទេគ្រប់ពិតប្រកបមានតែអល់ឡោះអានេះគឺស្គាល់អល់ឡោះមួយហ៎ដល់វអឈហដអានណមូហាម៉ាត់រ៉ាស៊ូលឡោះយើងប្រាជ្ញាទៀតម្នាក់នេះណាប្រាជ្ញាថាទទួលស្គាល់ថាមូហាម៉ាត់ជារ៉ាស៊ូលរបស់អល់ឡោះចាំពីថាទទួលស្គាល់ឥឡូវនេះហើយគឺសំដៅទៅលើថាត្រូវទទួលស្គាល់នៅអ្វីដែលមូហាម៉ាត់បាននាំមកទាំងអស់អានឹងបានពេញលក្ខណៈបានចាត់ទុកជាអ្នកដែលមានជំនឿចំពោះអល់ឡោះស៊ុបហានតាឡាជាម្ចាស់ដែលពិតប្រាកដពួកនេះយើងបានធ្វើសញ្ញាខ្លួនឯងយើងបានសច្ចាខ្លួនឯងអញ្ចឹងយើងក្នុងនាមជាអ្នកដែលមានជំនឿគឺត្រូវតែគោរពនៅកិច្ចសន្យាដែលយើងបានសន្យាបានយើងទទួលស្គាល់អល់ឡោះជាម្ចាស់ហើយនោះនៅក្នុងចំណុចទី1តើតើនៅអ៊ីលមូដដែលអ្នកនិពន្ធបានលើកឡើងថាម៉ារីហ្វាទូឌីនីឌីនីអ៊ីស្លាមបិលអដិលឡាមានន័យថាត្រូវស្គាល់សាសនាអ៊ីស្លាមជាងចំណុចទាំង3ខាងដើមស្គាល់អល់ឡោះស្គាល់រ៉ាសូលរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់សាឡាមហើយនៅស្គាល់សាសនាអ៊ីស្លាមបិលអដិលឡាគឺតាមរយៈផោះតាអញ្ចឹងយើងមិនអាចស្គាល់អល់ឡោះមិនអាចស្គាល់រ៉ាសូលរបស់អល់ឡោះមិនអាចស្គាល់សាសនាអ៊ីស្លាមដោយគ្មានផោះតាបានទេបើតកវ៉ាក់សួរឡានថាចិត្តទួនឯដែលជួបអល់ឡោះនេះឡានក៏អត់ជួបហើយតកវ៉ាក់ក៏បានជួបតកយ៉ាងតកមីរបស់យើងក៏ដែរជួបដែរបញ្ហាដែរបើយើងត្រូវស្គាល់អល់ឡោះបានតាមរយៈផោះតាដូចយាយខាងដើមអញ្ចឹងវិលអដិលឡាតាមរយៈផោះតាអត់អាចតាមការគិតឃើញរបស់យើងបានទេឃើញទេមនុស្សមួយចំនួនក៏យកការគិតរបស់គាត់ស្គាល់អល់ឡោះតាមរយៈការគិតរបស់គាត់ស្គាល់នប៊ីមូហាម៉ាត់សាឡាមតាមការយល់ឃើញរបស់គាត់ស្គាល់សាសនាអ៊ីស្លាមតាមការគិតរបស់គាត់អញ្ចឹងនៅអាគីសម៉ានេះមូលហេតុអីបានជាការប្រតិបត្តិតែងតែមានលក្ខណៈខុសគ្នាដោយសារមិនយកផោះតាមកដាក់ទេគឺយកការយល់ឃើញហើយដាក់ក្នុងស្វាសាសនាអ៊ីស្លាមអានឹងឯងតែបែកបាក់អានឹងឯងដែលនាំឲ្យមិនមានមូលដ្ឋានពិតប្រាកដព្រួយបីសិនយើងគិតមើលតើវាគួរតែប្រេះស្នាំទេអ៊ូម៉ាត់មូហាម៉ាត់បើសិនជាយើងមានអល់ឡោះតែមួយហ្នឹងហើយយើងមានរ៉ាសូលណាយើងមានតែរ៉ាសូលតែមួយហ្នឹងអញ្ចឹងប្រសិនបើម្នាក់តម្រង់ទិសដៅនៃការប្រតិបត្តិរបស់ខ្លួនទៅតាមរយៈអ្វីដែលអល់ឡោះបានបង្កប់ប្រាម្ចាស់តែមួយដូចគ្នាហើយតម្រង់ទិសដៅនៃការធ្វើអ៊ីបាដាទៅតាមអ្វីដែលនាំមកដោយនប៊ីមូហាម៉ាត់ដែលហៅថាសុនណាហ៍របស់នប៊ីដូចគ្នាមិនមានបញ្ហាទេតែអត់មានបញ្ហាទេក៏ប៉ុន្តែដោយសារមិនព្រមតម្រង់អ៊ីបាដាហ្នឹងទៅរកគ្រឹះដើមមកវាគឺអល់ឡោះសង្ជាម្ចាស់តាមរយៈគម្ពីរអល់កុរអានហើយទៅរកសុនណាហ៍របស់នប៊ីតាមរយៈបន្ទូលរបស់លោកការប្រតិបត្តិឲ្យមើលរបស់លោកការទទួលស្គាល់ការប្រតិបត្តិរបស់លោកគឺអត់ដូចនេះទេអានឹងឯងដល់នាំឲ្យមានបញ្ហាកើតឡើងនេះចំណុចទី1ដែលអ្នកនិពន្ធបានលើកឡើងថាសំខាន់ណាស់គឺអ៊ីលមូទី2អលអាម៉ាលូប៊ីហ៊ីមានន័យថាអ៊ីលមូចេះហើយដឹងហើយខុសត្រូវហើយយកអានឹងមកអនុវត្តមនុស្សមួយចំនួនចឹងបានប្រជាជនគាត់តែងតែសួរថាចុះហេតុអីមានអ្នកចេះដឹងដែរហេតុអីបានជាគាត់ធ្វើមិនដូចអ្វីដែលមាននៅក្នុងប្រសាសន៍របស់រ៉ាសូលឬក៏បន្ទូលរបស់អល់ឡោះដោយសារគាត់មិនយកអាអ៊ីលមូដែលគាត់រៀននឹងយកមកអនុវត្តតែយេចឹងគេឲ្យមានអ៊ីលមូយកអ៊ីលមូនឹងមកអនុវត្តអលអាម៉ាលូប៊ីហ៊ីដោយសារអីដោយសារអ៊ីលមូនឹងហើយដល់អត់យកអ៊ីលមូមកអនុវត្តទេយកការអនុវត្តតាមការនៅឃើញអានឹងឲ្យឃ្លាតឆ្ងាយពីច្បាប់កាន់តែឆ្ងាយតែនេះជាបញ្ហាដែលជាមូលហេតុដែលធ្វើឲ្យមានបញ្ហាកើតឡើងប៉ុន្តែវាខុសពីការណែនាំរបស់ច្បាប់ច្បាប់គឺអត់ដូចនេះទេគឺត្រូវតែអនុវត្តតាមអ៊ីលមូបន្តមកទៀតភារកិច្ចរបស់មនុស្សម្នាក់មានអ៊ីលមូហើយវាយឹកត្រូវតែអនុវត្តតាមអ៊ីលមូដែលយើងចេះឃើញទេទី3ដំណាក់កាលទី3អដវតុអ៊ីឡៃ
ມັນត្រឹមតែមានអិលមូមិនត្រឹមតែអនុវត្តតាមអ្វីដែលស្លាសាសាអ៊ីស្លាមបានណែនាំទេឲ្យយើងនេះមានភារកិច្ចអំពាវនាវមនុស្សមករកការប្រតិបត្តិការជំនឿនឹងអល់ឡោះការជំនឿនឹងរ៉ាស៊ូលការជំនឿការគោរពប្រតិបត្តិតាមច្បាប់សាសនាអ៊ីស្លាមទៀតយើងមានភារកិច្ចទៀតអញ្ចឹងអ្នកដែលចេះអត់អាចថានៅត្រឹមអនុវត្តដល់ខ្លួនឯងបានទេយើងដឹងតិចយើងជួយផ្ដល់ដំណឹងនឹងដល់អ្នកដែរអត់ដឹង អ្នកដឹងច្រើនជួយផ្ដល់ដំណឹងនឹងតាមរយៈអិលមូនណាដល់អ្នកដែរចេះដឹងតិចគឺអញ្ចឹងឯងអញ្ចឹងមានន័យថាមិនអាចយើងថាយើងចេះតែខ្លួនឯងហើយមិនបង្ហាញគេលើផ្លូវត្រូវមិនបង្ហាញពីអ្វីដែលជារឿងពិតទេនោះគឺខុសព្រោះនបីយើងមូហាម៉ាត់សាឡាមយើងមើលលំនាំរបស់នបីយើងមូហាម៉ាត់សាឡាមអល់ឡោះបានផ្ដល់អិលមូដល់នបីតាមរយៈវ៉ាហីប៉ុន្តែ អល់ឡោះមិនថាមូហាម៉ាត់អាចមានអិលមូហើយអាចប្រតិបត្តិតាមអិលមូនហើយអាចនៅត្រឹមឯងអត់ទេណាផ្ដាល់តាប់លៀងផ្ដាល់អិលមូនទៅដល់ប្រជាពលរដ្ឋរបស់លោកឃើញទេអញ្ចឹងមានន័យថាភារកិច្ចភារកិច្ចត្រូវតែធ្វើហើយប្រជាពលរដ្ឋរបស់លោកត្រូវតែផ្ដាល់បន្តព្រោះនបីថាបលីហ៊ូអានីវ៉ាឡាអាយ៉ាចូលអ្នកផ្ដាល់អំពីខ្ញុំមានន័យថាចំឡងពីខ្ញុំទៅបានចេះដឹងពិតប្រាកដយោទៅផ្ដាល់ឲ្យអ្នកបន្តហ្នឹងសូម្ប
េកុំព្រោះនេះប្រឈមគ្រោះថ្នាក់អញ្ចឹងមិនមែនមានន័យថាសត្វតែអ្វីដែលយើងអត់ចេះហើយដឹងតែពីផ្ដាល់ផ្ដាល់អត់ពិតប្រកបទេយើងស្រាវជ្រាវរៀនសូត្រសិនចេះចាំយើងយកមកផ្ដាល់បន្តអញ្ចឹងមិនអាចតវ៉ាមេបងប្អូនទាំងអស់ដែលថាដឹងហើយឃើញមានអ្នកធ្វើខុសហើយយើងនៅស្ងៀមយើងប្រឈមមុខដែរអញ្ចឹងមានន័យថាមានភារកិច្ចបន្តរៀនខ្លួនប៉ុន្តែតាមកម្រិតដែលយើងអាចធ្វើទៅបានឧទាហរណ៍ថាឃើញបុគ្គលកឬខម្នាក់ដែលគាត់ប្រព្រឹត្តអំពើម៉ាក់ស៊ីននឹងអល់ឡោះប្រើគ្រឿងស្រវឹងឬក៏បការខ្សែគប់ទៅលើបុគ្គលមិនល្អយើងមិនអាចចូលរួមជាមួយបានទេប៉ុន្តែត្រូវហាមរំលឹកតាមកម្រិតដែលយើងអាចធ្វើបានបើអ្នកនៅក្រៅអាវ៉ាតរបស់យើងវាកាន់តែពិសេសគឺយើងត្រូវតែរំលឹកឥឡូវយើងនិយាយតែត្រឹមកម្រិតក្រុមគ្រួសាររបស់យើងចុះក្នុងនាមយើងជាប្តីជាអាណាព្យាបាលឃើញសមាជិកក្នុងក្រុមគ្រួសាររបស់ខ្លួនខុសរាប់ទាំងប្រពន្ធរបស់យើងផងគឺត្រូវតែរំលឹកនេះត្រូវតែរំលឹកចឹងមិនអាចថាគាត់នៅស្ងៀមចេះតែខ្លួនឯងរួចខ្លួនខ្លួនឯងអត់រួចទេវាអត់រួចព្រោះបន្ទុករបស់យើងគឺត្រូវតែជួយគ្នាក្នុងបញ្ហានេះចំណុចទី4ដែលអ្នកនិពន្ធបានលើកឡើងអំពីដំណាក់កាលនេះគាត់ថាអសបរុអាលអាហ្សាហ្វីហីចំណុចទី4គាត់ថាត្រូវតែមានការសបវត្តក្នុងពេលដែលជួបការលំបាកដែលវាកើតឡើងពីការដកវាសមនុស្សមករកផ្លូវត្រូវវាយឹបត្រូវតែជួបមានន័យថាអ្នកដែលដើរតួនាទីជាអ្នកដែលបង្ហាញគេផ្លូវផ្លូវផ្លូវត្រូវហាមឃាត់គេកុំឲ្យធ្វើផ្លូវខុសនោះណាត្រូវតែមានសត្រូវជិះមិនផុតទេយើងមើលប្រវត្តិរបស់នបីយើងមូហាម៉ាត់សាឡាមយើងដឹងច្បាស់ទាំងអស់គ្នានៅពេលដែលនបីពីអាយុក្មេងពីអាយុកំណើតរហូតដល់គាត់អាយុ40ឆ្នាំមានន័យថាមនុស្សពាក់កដាលមនុស្សហើយ40ឆ្នាំលើសផងអត់មានសត្រូវទេហើយនារណាក៏ទទួលស្គាល់ថាមូហាម៉ាត់ជាមនុស្សល្អអត់ដែលពាក់ព័ន្ធនឹងរឿងម៉ាក់សៀននឹងអល់ឡោះឃើញទេមនុស្សល្អប៉ុន្តែនៅពេលដែលនប៊ីបានទួនាទីជារ៉សូលអល់ឡោះប្រោសឲ្យគាត់ផ្ដាល់ដំណឹងនេះដល់មនុស្សដល់ដំណឹងមានន័យថាវាអាចខុសនឹងចិត្តរបស់គេហើយព្រោះអាការអនុវត្តទម្លាប់ពីចាស់ពីដូនពីតាមកបកគាត់វាខុសវាខុសពីអ្វីដែលអល់ឡោះចង់បានព្រោះគាត់ធ្វើខុសដល់នប៊ីដាក់វ៉ាស់ទៅចាប់ដើមមានសត្រូវហើយសត្រូវដែលផ្ដើមបងគឺសត្រូវរបស់សាច់ញាតិរបស់គាត់ចិត្តបំផុតឪពុកមីឪពុកធំរបស់គាត់ហ្នឹងឯងយើងមើលប្រវត្តិគេកាលមិនតាន់រំលឹកថានឹងខុសនឹងត្រូវអត់អីទេវាមិនខុសពេលបច្ចុប្បន្ននេះទេបើសិនជាយើងលើកកៅជាមួយគេទៅអារឿងសង្វឹងហ្នឹងអាហ្នឹងមួពួកម៉ាក់ចិត្តស្ដិតផុតហើយតែបើយើងឈប់ចូលរួមអាហ្នឹងថានឹងខុសសត្រូវព្រាមមកផ្លែនេះសួរថាយើងសឹកចិត្តនៅជាមួយបានពួកម៉ាក់របៀបហ្នឹងដែលខុសនឹងច្បាប់អល់ឡោះហើយយើងជាសត្រូវរបស់អល់ឡោះឬក៏យើងសឹកចិត្តបោះបង់ពួកម៉ាក់នៅឌុនយ៉ាហ្នឹងដើម្បីជិះឆ្ងាយអំពីអំពើម៉ាក់សៀននឹងហើយយើងមកខ្លាយទៅជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះពិតប្រាកដយើងគួរជ្រើសរើសយកមួយណាអ្នកខ្លះក៏លើកឡើងថាពួកម៉ាក់មិនហ៊ានបោះបង់ទេប៉ុន្តែអ្នកមិនបោះបង់ពួកម៉ាក់អំពើម៉ាក់សៀនអ្នកប្រឈមមុខចំពោះតន្តកម្មរបស់អល់ឡោះឃើញទេអញ្ចឹងកាលនេះច្បាស់ណាស់ពេលដែលយើងប្រាប់គេថានឹងខុសនឹងច្បាប់បង្ហាញច្បាប់ក៏គេអាចទទួលយកដែរមិនត្រឹមមិនទទួលយកទេយកសត្រូវវាជារឿងពិតឯងប៉ុន្តែសួរថាបើសិនជាយើងម្នាក់មិននាំនឹងនិយាយរឿងពិតទេមិនបង្ហាញពីអ្វីដែលជារឿងពិតជាបន្ទូលរបស់អល់ឡោះឬក៏ប្រសាសន៍របស់នបីយើងមូហាម៉ាត់សាឡាមទេតើបានអ្នកណាជាអ្នកដែលទទួលបន្ទុកក្នុងការបន្ត
sắp sai nêu vào đấy đọc bản là bây giờ Muhammad sallallahu alaihi wasallam đại chi từ mu đại chi chấp bắp nông sản đại sản đại chi một đoạn này chẳng từ tại chùa khi này không phải nhà mình ai thì riêng chùa phải nhà chỉ riêng mùi còn tại mà sân chỉ riêng thất được nông hiệp chỉ nhà iman chỉ của Allah chưa chưa chỉ của Allah Phật Bà Cát đôi đại riêng ban động lực khi này nông hadith Ibn Abbas Kabi Muslimin cứ Allah Kabi Allah thay ra sao ឲ្យតែយើងច្បាស់ចំពោះអល់ឡោះស៊ុបហានតាឡាចឹងចាហើយប្រសិនបើក្នុងដំណាក់កាលនៃការផ្សព្វផ្សាយសាសនារបស់អល់ឡោះទៅលើផ្លូវត្រូវផ្សព្វផ្សាយតាមរយៈហិកម៉ាមិនយកមនុស្សធ្វើជាសត្រូវបង្ហាញតែការពិតហើយបើយើងជួបបលាក៏គាត់ដល់អល់ឡោះដែរក៏អល់ឡោះកំណត់ឲ្យគឺក៏យើងថិតនៅលើបកាមួយដែលល្អដែរឲ្យតែធ្វើតាមមិនហិចផ្លូវមធ្យោបាយរបស់នប៊ីសុលឡាមដែលប្រព្រឹត្តតែបានជោគជ័យតវ៉ាបងប្អូនទាំងអស់យើងឃើ
ก็โดยที่อัลลอฮ์จะมาจ้าบานบังการมาคลอกตังมูลมาเลือดดุนยานี่อัลลอฮ์มันบานกว่าเลยมาคลอกตังมูลอ่อยได้ติดตามจุ่มเรื่องเราบอกลวนดูทีอัลลอฮ์บังการมาให้อัลลอฮ์ได้ใช่ไหมตรวจจำไว้ใช่ไหมอัลลอฮ์ได้ใช่ไหมบังหายใช่ไหมข้อใช่ไหมตรึงตามระยะระโซ่ระบอกตรงรอสมัยการตั้งอักขุมีระโซ่มาจำนวนมาจำนวนคือมีระโซ่ตั้งอ๋อจังมาจำนวนมาจำนวนระโซ่ได้หายได้จีเนียได้ดำรังตึดำรังตึถ้าไว้ดาวล็อกจังบ้านกระเอาเปลี่ยวไว้ดาวล็อกจังบ้านอันนู้นให้จิตประการเมื่อได้ยินแต่จีเวียงมีในท่าประการมาสีไทยยิ่งมาอัลลอฮฺสุบานเกียรติเจ้าบ้านดำเล็กนักนงกุมพีอัลกุรอานท่าอินนาอัลสลนาอิลัยกุมรอสูลันชาฮิดันอัลัยกุมกามาอัลสลนาอิลาฟิรอูนารอสูละเปิดประกาศอายืนก็อัลลอฮ์บานบรรจุนอายผู้เนี่ยต่างอัคนีนูรอโซลมันเนี่ยอะไรเงี้ยชาฮิดันอะไรกุมเกียร์สะใสเลือผู้เนี่ยต่างอัคนีมีในทารอโซลบางยังกึศทารอโซลสมัยยังจ่อนบียังมหามาสสลัมคือจีรอโซลมันเนี่ยได้เกียร์สะใสมีในทางโลกมันมันและบังนูประกาศนามุ้ยได้อัลลอฮ์ปราหายให้โลกและบังผิวมันระบโลกอติยังเมื่อฮะดีนบียังมุฮัมมัดสุสลามนับเป็นโลกเธออุมรอเธอฮะจีบิดะนบีอาราฟะนบีบานลาสุดคุณวะฮะยะได้เชื่อคุณวะสังขัยรวมระยะเปลมาเพย์ไปชนะในโลกบานดักน้อมนขนงประสามวยโลกธาตาโลกบานดมเล็กหายอ่อนเอาไว้เอาไว้ในโลกเดียบรอบสหบัตเธอสะใสตายาเราโซลาโลกบานประหลาดนบียังมาเลือกหลายหลังแต่เลยอัลลอฮุมะฟัชฮัดอัลลอฮ์จะไม่ยาสมัลลอฮ์เธอสะใสพองจ้ะจังนบีจะสะใสบานพระดอนเนอไว้ดอกเราจะมาจ้าบานบานดักกำนัดมาเลยปจีบุรัดสมัยนี้อ้ายอเมซอลที่อัลลอฮ์บานมาตอนเด็กกามาอัลสลนาอิลาฟิรอูนารอสูละวิมันเข้าปีโดยอย่าไว้ได้ยืมบานบรรจุนแต่อ้อยปุบปุบฟิรอูนเนี่ยนารอสูลมาเนี่ยคือนบีมูซาอะลัยซัลลัมฟิรอูนให้นบีได้การสมัยฟิรอูนก็คือนบีมูซาอะลัยซัลลัมจังอัลลอฮ์บานบรรจุนฟิรอูนในสมัยแต่ฟิรูนได้จีเนะขบอดมันจมเนื้อก็เอาลองไปจูนตอสโซนดำไม่ดำไม่ดำวะดำไม่เอาเปลี่ยนเนื้อหนุ่มเพลิดเพลินตอดอลปูฟิรูนได้ฟาอาซอฟิรเอาโนรสูละเป็นนุฟิรูนเนี่ยไหมคือปะในไซด์มันตัวสกอลรสโซนหรือเปล่าอัลลอฮ์คือนบีมูซามันตัวสกอลการดักน้อมรบนบีมูซามันตัวสกอลฉบับรบนบีมูซาได้ชื่อว่าฮีบิอัลลอฮ์จีมัจจ์อัตตัวสกอลเจียงกอดขบอดเมนเมนได้ท่าอัตเมนรสโซนแต่ดักน้อมสำหรับกาบังพลูบังไฮพลูมือตะตรองเต้าเหม็นเมียนได้ยังไงคือมีนปัตย์เราอันน่ะเฟรอูนึงกบฏฟาอัคซานาหัวอัคซาวาบีละเยื่อก็ดักต้นกรรมเฟรอูนในต้นกรรมมวยดอมหาแสนทุนโถลุ่มบ้าจูบการลุ่มบ้าของพระไทยยังเมียนได้ยังเคยในชนิดเฟรอูนจงกร้อยคือก็สลับนกนกตึงสมบทดอยอัลลอฮ์มันตัวโยตาบดบอกกันดียังเมียนได้ทำให้มันเข้าคนได้บาสันจิอุมัดมุฮัมมัดมันตัวสกอลมันใบถ้าปลาทั้งมันตัวสกอตจะมาประสบเลยปลาถ้าตัวสกอตเมียนี่นะมอดบอกก็ตัวสกอตจะมาประสบตอนแต่บอกการอ่านวัดตัวไปมอดนั้นเมียนี่จะตัวไปจะมาประสบก็เต้าไปชมมกได้ยังเราโหดเราทั้งไงกิจกิจมาขมิ้นจะมาหน้ามาจุ่มนวดจะมานบียังมหามาสสลามันตียังบัดซันกินเนี่ยนั่งมันเพื่อตามจะมาประบอนนบีเด้เต้าแต่ไปชมมกจะพูดอัลลอฮ์จะมาจะให้ประสบบานประดอลอาห์อเมียนไอเดตเราเล่นตีจังจมหนึ่งนี่ยิงเวิลมาวิ่งถ้าอัลลอฮ์บานบังการยิงต่างอันนี้มันเติมแต่บังการมาให้ไปเลยดิอัลลอฮ์บานดอนเนี่ยนายนอมมาติดมีได้แต่บังหางเพลาแต่ติดให้มันเติมแต่ปนังดิอัลลอฮ์ฟาริสกีอาติด
Ở miền tục ở lùng ba bên tận địa cái ở rừng gì tiệt, hai bảy chun ra sôi mọi tiệt, hai nâng top son tơ tam tùng vứ đại dương bàn sang tiết nên khai kỳ mặt. Bà sân như bà cô lưng đạo lo ban bà cao mà nì ai rì kì hỏi ai rà xô lạc nòm hỏi thưa trâu hỏi là ngay kì giả mắt ai xô rực gơ tít xô thà ta côn bòm nạch bà nì rư cò ca đầm rong tư bà nì hỏi hai xâm răm nè đại nghệ chênh về xóm nâng tựa tuôn là cam rà bà ô lọ tế cứ chăm mạch nè bì chì ca xóm hỏi có bì miên nây thà xâm răm nè đại prang prang thư y bà đạt bà chôm nè cổ thạp xem xê cả đói có thưa chú bù ở vây đạo lo bà cò bà thưa tôi chụp Allah tới muối, iman chụp Allah tới muối, có xa xong nên từ tôi sửa gờ bỏ Allah đấy. Này hai cứ chiều quay đây, Allah chỉ mà chả ban bằng cả dương máu cứ tư đau được như thế này. Allah trong ban ấy vì dương từ ở khnề chỉ mặc lọt đi. Allah trong tại muối cốt thưa ibadat chụp Allah tới muối cùng thưa ibadat chụp nạp xế. Hãy ibadat đại trời từ Allah tới scroll thưa ibadat từng lại nè. Đại rõ sâu rồi bỏ Allah trục chụp non nằm một đôi sự mai dương Nabi Muhammad cứ rõ sâu Nabi Muhammad sallam. Ọt ai khóc bình đăng bàn tế. Sốm bây giờ sahabat nabi bà tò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  bà in. Rồ hô đọc imam tăng buôn. Rồ hô đọc imam bà tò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 . Nên cứ chỉ nhẹ đại trâu tam rò sôl tăng ọt. Ọt miên là nà mùi trâu kliếp chanh bì rò sôl bà. Nên bố sát trị ủng Muhammad tăng ọt. Hai nabi Allah chìm bà chà mân bàn bà hi aoi bàn đà sahabat tế. Mân bàn bà hi aoi tò bà tò bà in tế. Mân bàn bà hi aoi imam tăng buôn tế. Cứ bà hi aoi rò sôl tăng mùi cút. Chẳng xôm xoay anh vô lại bàn cho bác chụp bụng bánh hà ní đàm bây chìa viên. Khân ông tiết sản ác đàn này dây thà. Allah thà anh chẳng hời cho imam ní thà dòng mệnh. Hạ bây đôi chì cho imam ní xa mơ chung mươi nâng Allah cho bác đồ bỏ Allah. Hà tên là bí xa hay hời cho imam ní thà dòng mệnh. Vì ở trâu bà phía xa nâng tì. Bà sân chì hà tên xa hay hời cư bà giúp anh mình trâu mươi tiết sản ác nạp sinh này khẳng. Tôi ní chì cho bác đồ Allah mà có bà. Đó lâu anh chẳng tì. Hai căn tại cửa thân ác mùi tiết cư nì dây của họ. Chuyện cao imam nên có mình đang khuôn sọ. Thật con đã thử. Nè khá là đó hốt đón dây thả. Nabi thương chết thương chết. Hay tùng vơ nó Nabi slap. Mà bọn chân nằm chiêng ấy bạn. Tùng vơ nên cao miễn có thả Nabi lúc thương này. Hiên nè. Umat Muhammad hiên nè. Cả lại đi. Cứu thân nặng nè. Chẳng vui chụp hành nhạc đi. Chẳng chụp đời này hai. Để dân tựa đăng thả. Allah cứ chuyện đạo bằng cao dương. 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 Ca ăn được bọt muối đôi mình chô lưu ca cầm nót đồ bỏ lo chìm chắc cứ mình bán tì cứ mình bán tì chùm nói tì phi đây dương trực đăng phong đại thà Allah chìm chắc trông mân rì đò mình dô lùm đại khát ai mà khlọc đồ bỏ lo đại chìa trông chìa đạo bằng cả hai tâu sở rích nè Allah đại khát Allah chìa đạo miên quân chìa đạo bằng cả chìa đạo rì gì chìa đạo riêng chìa đăng hai bái tì chìa dương rộp xây thôi chìm chắc rưu có dô ở vây muối thôi chìm chắc đại khát Allah rì đò thế. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Học bốc mà đá, dân ưu tiên hỏi cho học bốc mà đá chính là anh châm côn. Châm côn, ai riêng, ai sốt cuốn cuốn nữa. Hay là côn nâng viên mình cổ rộp bốc mà đá với tôi vô đẹp xanh thư giả bốc. Dân riêng đó thế. Cần là bánh nâng dân kết chắc. Anh chứ tùm rong mà chá mọc lọc tầng mùl. Và cao hết mà hơi tăng bị khuyên mình ai miên, ai chế, ai sqal, khó sqal trâu tam rồi dạ quay đó lo bằng riêng, ai rizu kì, ai rasol mọc nom phá lâu tử rô phá lâu trâu tiết. Hãy bài thì chưa xử định nó lo, dù cả vầy mùi xế thật tăng nó lo đá, đáy khát nó lo ở riêng đó. Chạm ở chút bác anh đi chùm lực. Nó lo ở riêng đó thì, đáy khát. Chùm lực tị bày, đại vì khương ta chỉ chùm lực để cửa thân ạ cho ra hơn, nó bên ạ kiên giả mạnh đi. Bạn lực lãng thật bậc côn na hãy đã tỏa rõ sôl. Hãy tổ tùa sọ Allah chìa mà chạy tầm mùi cột nụ. Cứ bậc côn nụ mình ai. Tổ chạp dục nạ na hãy đã chìa sở trâu rồi bảo Allah. Sở trâu rồi bảo rõ sôl. Hãy sở lãnh đôi sở lãnh Allah nụ rõ sôl đạch hạ rõ bảo. Quý dương đăng chú bác. Đôi dương bình nhân. Nạ na hãy tỏa Allah tỏa rõ sôl. Vì mình có bây. Tổ dô nạ sở trâu rồi bảo Allah sở trâu rõ sôl thôi chỉ mất phẹt thế. Vì mình khâu thế. Nhẹ đại pratibat ibadat đại là o trầm trâu hai ba thì chỉ chưa được vô nhẹ đại mình thôi ibadat chỉ vừa Allah thôi chỉ đại cứu với anh trâu thế vì mình nằm dưới từ đó chuộc chi thế bên nằm dưới từ đó tập lực không nghe cái lại đi mình nu mình phải đại bàn về cái lại kết thành tuần gia thôm nhẹ khla sai sai bận sạ nhẹ khla sai tuần là tí nữa à không mồm mồm chỉ phải phải đâu mình ai thế tuần vừa khla sẽ được Allah chênh vì Allah chênh vì sát sản Islam nơi mình đang luôn hai mình chôn chi thì rõ ca đại thư ẩm phương mạng xin được Allah chỉ mà cha
ទោះបីរូបភាពយើងឃើញថានៅទុនយ៉ានេះមើលទៅអេមណាស់ល្អណាស់សង្ហាណាស់សម្រាប់ភ្នែកមនុស្សណាសម្រាប់ច្បាប់សាសនាអ៊ីស្លាមនឹងការទស្សនៈរបស់សាសនាអ៊ីស្លាមដាច់ខាតអត់ចាត់ទុកថាជាប្រការមួយល្អទេវាលុះត្រាតែបុគ្គលនឹងជាអ្នកដែលធ្វើអ៊ីបាដាតចំពោះអល់ឡោះប្រកាន់ខ្ជាប់នៅសុណាហ៍របស់នប៊ីយើងមូហាម៉ាត់សាសឡាមហើយទទួលបាននូវនិមត្តរបស់អល់ឡោះហើយគាត់ប្រតិបត្តិត្រឹមត្រូវទៅតាមនិមត្តដែលអល់ឡោះបានផ្ដល់ឲ្យអានឹងចាំសរសើរព្រោះអានឹងវាស្របនឹងអ្វីដែលអល់ឡោះជាម្ចាស់ចង់បានដល់ឡូវមនុស្សអត់អញ្ចឹងទេណាមនុស្សអត់អញ្ចឹងទេខ្លាចគ្នាឬក៏គោរពគ្នាទៅតាមបុណ្យស័ក្តិគ្រប់គ្នាទៅតាមបុណ្យស័ក្តិនេះគឺជាអ្វីមួយដែលយើងគួរឲ្យសោកស្ដាយអ្នកអគិសិបនេះចឹងពុំមួយស្លាមយើងនាំគ្នាងាកទៅវិញព្រោះបុគ្គលណាប្រព្រឹត្តបុគ្គលនឹងជាអ្នកទទួលខុសត្រូវបុគ្គលណាខុសបុគ្គលនឹងទទួលខុសត្រូវចំពោះមុខអល់ឡោះសម្រាប់បុគ្គលដែលយើងដឹងថាបើគាត់ខុសហើយយើងត្រឹមណែនាំរំលឹកគាត់ហើយជារឿងរបស់គាត់នឹងអល់ឡោះហើយបើគាត់នៅប្រព្រឹត្តគឺគាត់ទទួលខុសត្រូវតែសម្រាប់យើងបើយើងដឹងថាចំណុចនោះខុសសូមកុំដើរឲ្យពន់លើផ្លូវខុសព្រោះកាលណាយើងដើរទៅលើផ្លូវខុសយើងខុសដែរហើយយើងបើគាត់ជាខុសដែរហើយហើយសម្រាប់អល់ឡោះជាម្ចាស់កុំគិតថាបើខុសច្រើនយ៉ាងហ្នឹងអល់ឡោះយកទៅដាក់កន្លែងណាអត់បាក់ទេយ៉ាអល់ឡោះអត់បាក់ទេនៅក្នុងនរកានោះមានហេតុមួយបញ្ជាក់ប្រាប់ថានរកាថ្ងៃគីយ៉ាម៉ាត់ទៅស្រែកថាហលមីនម៉ាស៊ីតមានថែមតិចទេមានថែមតិចទេយ៉ាអល់ឡោះវាអត់ពេញហលមីនម៉ាស៊ីតនៅសួយនៅខ្លួនអានមានថែមតិចទេរហូតដល់អល់ឡោះជាម្ចាស់យកជើងរបស់ទ្រង់ដាក់ចូលនរកាហ្នឹងបានស្ងាត់ជើងអត់ពេញទេនរការបស់អល់ឡោះកុំយកការកិនអញ្ចឹងមានន័យថាយើងសរុបសេចក្តីមកវិញថាសូមកុំចង់ឈ្នះចាញ់គ្នានឹងច្បាប់របស់អល់ឡោះសូមកុំដើម្បីគិតថាជោគជ័យបំពេញច្បាប់អល់ឡោះមិនជោគជ័យទេទី2សូមកុំដើម្បីឲ្យគេសរសើរថាខ្លួនឯងប្រកែហើយសុខខុសនឹងច្បាប់អល់ឡោះក៏គិតថាខ្លួនឯងប្រកែគេសរសើរកុំអានឹងអត់ជោគជ័យទេអត់ជោគជ័យទេណាអញ្ចឹងអ្នកដែលជោគជ័យត្រឹមត្រូវគឺអ្នកដែលទទួលបាននិមត្តពីអល់ឡោះហើយប្រតិបត្តិត្រឹមត្រូវនៅអ្វីដែលអល់ឡោះបង្កប់ប្រើហើយថ្ងៃគេយ៉ាងម៉ាត់បានសុរកិររបស់អល់ឡោះនោះហើយជាកត្តាជោគជ័យជាកត្តាជោគជ័យយើងសូមពីអល់ឡោះសុបហានតាឡាឲ្យយើងទាំងអស់គ្នាស្ថិតនៅក្នុងចង្កោមអ្នកដែលបានសុរកិររបស់អល់ឡោះហើយយើងសូមពីអល់ឡោះជាម្ចាស់ឲ្យយើងទាំងអស់គ្នាឃ្លាតឆ្ងាយឬអល់ឡោះបញ្ជាយើងទាំងអស់គ្នាអំពីបាបកម្មដែលធ្ងន់ធ្ងរនៅថ្ងៃគេយ៉ាងម៉ាត់ហើយដល់វ៉ាសឡានាប៊ីជីណាមូហាម៉ាឌីវ៉ាអាលាអាលីវ៉ាសលមអ៊ីជម៉ាអ៊ីនAssalamu alaikum warahmatullahi taala wabarakatuh. នៅមានម៉ោងខ្លះដែរលិនគិតថាទុកឲ្យខ្លះលឺអីមានជាសម្ដួល